ម៉ូតូយើងនៅឯណាម៉ូតូអតិថិជននៅឯណាអំបោសទុកកន្លែងណាកណាត់ជូតទុកកន្លែងណាអានោះស្ដាប់ធ្នាប់ដើម្បីឲ្យគាត់ចេះគាត់យល់តាំងពីទស្សនៈគេហៅចក្ខុវិស័យបេសកកម្មគោលដៅការងារឃើញទេបាទហើយនឹងអនុភាពខ្លួនឯងជាបុគ្គលិកឧបករណ៍ដោយចំណេះជំនាញច្បាស់លាស់នៅការងារគាត់អាចក្លាយទៅជាអ្នកដឹកនាំស្នងអានឹងមាំមែនតែនហើយហើយបើដឹកនាំអត់មានរបៀបទេអស់ពីយើងទៅអត់មាននិរន្តរភាពទេអានឹងឲ្យបានគេសួរខ្ញុំថាចុះក្រុមហ៊ុនបរទេសមិនក៏រាប់រយឆ្នាំតពូជពងគឺគេយកវិធីនឹងហើយដល់យើងវិញអ្នកខ្លាំងចូលនិវត្តទៅនៅសិតតែអ្នកខ្លោចហើយអ្នកខ្លោបខ្លោបខ្លាចអត់ហ៊ាននិយាយអត់ហ៊ានធ្វើសិតតែខ្លាចទាំងអស់បើលោតែខ្លាំងដេញគេឡើងខ្លាំងបើលោតែខ្លាំងដេញហ្មងដើម្បីឲ្យគេខ្លាចពាក្យថាឲ្យគេខ្លាចនៅក្នុងនៃដឹកនាំគឺឲ្យគេគោរពឲ្យគេស្ងើចសើណាការពៀបញ្ហាគេធ្វើអញ្ចឹងនេះបង្កើនទំនុកចិត្តដល់អញ្ចឹងទៅការវិនិច្ឆ័យស្អីស្អីហ្នឹងគឺការធ្វើអីគឺមនុស្សមានទំនុកចិត្តទាំងអស់ព្រោះវាមានក្រឹតក្រមហ្នឹងតែខ្មែរយើងថាវិន័យសម្រាប់ធ្នាប់សម្រាប់ធ្នាប់អាសម្រាប់ធ្នាប់មួយទៀតការទុកដាក់ការគ្រប់គ្រងទីកន្លែងទីអីហ្នឹងតាំងពីការទុកដាក់សន្តិសុខសម្រាប់ធ្នាប់អនាម័យគឺមានរបៀបទាំងអស់កន្លែងណាក៏គេសរសើរដែរហើយខ្ញុំកាលនៅគ្រប់ក្រុមខ្ញុំគ្មាននិយាយច្រើនខ្ញុំថាណានាអង្គុយឡៃណាណានាអង្គុយឡៃណាដើម្បីទំនាក់ទំនងគ្នាឡាននៅឯណាម៉ូតូយើងនៅឯណាម៉ូតូអតិថិជននៅឯណាអំបោសទុកកន្លែងណាកណាត់ជូតទុកកន្លែងណាអានោះស្ដាប់ធ្នាប់ហ្នឹងរបៀបរៀបចំការងារវាអត់ខ្វល់ទោះជាចុះសុំច្បាប់លីវអៃសិកលីវអញ្ញុលលីវអីក៏អត់ខ្វល់ដែរស្ដាប់ធ្នាប់មានច្រើនទៀតប្រើស្អីប្រើកន្លែងណាយកទៅទុកកន្លែងនឹងវិញរាល់ថ្ងៃនេះមានពេលខ្លះយើងអត់បានបង្រៀនទេយើងយល់ថាក្បិចភុកហ៎សំបីតែកូនសោឆ្កែណាយកកូនសោបាត់ហើយអូគាត់នឹងនិយាយចេញមកឆ្លោះគ្នាបាទសិតតែឆ្កែអូចូលមានកន្លែងភ្ជួរកូនសោបន្ទប់បន្ទីងអីណាឯងនេះប្រើហើយយកទៅភ្ជួរឯណានោះណាខ្ញុំឃើញខ្លះចូលប្រគុណនេះចេញមកវិញកាន់ផ្ដិលចេញមកទៀតភ្លេចយកដល់ចាស់ទៅបណ្ដឹងខ្លួនរាល់ថ្ងៃខ្ញុំដូចថាបើគ្មានរបៀបវិន័យស្ដាប់ធ្នាប់តាំងពីដើមទីទេចាប់ដើមភ្លេចណាចេញពីផ្ទះភ្លឹមមិនទិញទាំងអស់ភ្លើងបិទហើយនៅសោបន្ទប់សោលំបងហើយនៅមិនទិញរហូតបាទខ្ញុំចេញមកមានសក្តីសុខបើខ្ញុំភ្លេចខ្ញុំត្រូវបកឡានទៅមើលផ្ទះវិញតែយូខ្ញុំបិទអីត្រឹមទៅនៅឃើញហ៎ស្មារតីរស់រស់ជានិច្ចអត់ភ្លេចអូតាស្លាប់ស្មារតីខ្លាំងជាងងាប់ជីវិតទៀតបាទនេះរៀនធ្វើមេរៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្ម
និងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144